បាទជំរាបសួរប្រិយមិត្តតាមដានសារព័ត៌មានថ្មីៗយើងឃើញថានៅក្នុងថ្ងៃនេះថ្ងៃទី27ខែសីហាយើងនេះដែរខាងអគ្គនាយកដ្ឋានកីឡារៀបចំនៅដំណើរទស្សនកិច្ចគុណខ្មែរទៅនៅក្នុងទឹកដីខេត្តសៀមរាបហើយយើងឃើញថាដំណើរទស្សនកិច្ចនេះគឺបានចាប់ផ្ដើមទៅតាមអ្វីដែលបានគ្រោងទុកហើយនៅពេលនេះដែរយើងមកស្ដាប់បទសម្ភាសន៍ទាំងអស់គ្នានៅក្នុងជាមួយនឹងអ្នករៀបចំកម្មវិធីដែលគាត់ជាមន្ត្រីជាន់ខ្ពស់នៅក្នុងអគ្គនាយកដ្ឋានកីឡាទាំងអស់គ្នាបាទបាទសូមជម្រាបសួរលោកថនវិចិត្របាទហើយសូមជម្រាបសួរកីឡាករកីឡាការិនីទាំងអស់គ្នាអញ្ចឹងខ្ញុំឃើញថាថ្ងៃនេះដំណើរទស្សនកិច្ចយើងបានចាប់ផ្ដើមហើយយើងកំពុងតែធ្វើដំណើរទៅខេត្តសៀមរាបអញ្ចឹងសម្រាប់ការរៀបចំនៅព្រឹត្តិការណ៍នេះតើបានយ៉ាងម៉េចដែរហើយមួយវិញទៀតនៅក្នុងព្រឹត្តិការណ៍នេះតើលោកអាចលំអិតទៅដល់ទស្សនិកជនយើងបន្តិចទេបាទបាទនេះជាលើកទី1ហើយដែលអគ្គនាយកដ្ឋានកីឡានៃក្រសួងអប់រំយុវជននិងកីឡាសហព័ន្ធសហការជាមួយសហព័ន្ធកីឡាគុនខ្មែរដើម្បីយើងរៀបចំព្រឹត្តិការណ៍មួយគេហៅថាដំណើរទស្សនកិច្ចរបស់កីឡាករគុនខ្មែរទៅកាន់តំបន់ប្រវត្តិសាស្ត្រអង្គរដូចសម្រាប់ព្រឹត្តិការណ៍ផងយើងហ្នឹងគឺយើងធ្វើជានេះជាលើកទី1អញ្ចឹងយើងធ្វើដើម្បីបំផុសដើម្បីអ្នកដែលស្រឡាញ់គុនខ្មែរមិនថាអ្នកស្រឡាញ់ទេដោយសារគុនខ្មែរជាអត្តសញ្ញាណរបស់ជាតិយើងអញ្ចឹងយើងចង់នាំកីឡាករកីឡាការនេះយើងដែលជាអ្នកដែលសិតតកៅជួមុខសិតតអ្នកល្បីល្បីប្រចាំប្រទេសហើយលោកបញ្ញាជឿល្បីដោយសារជឿល្បីគាត់ធ្វើតំណាទៅដល់នោះមុនឲ្យទៅស្គាល់នៅគេហៅឫសគល់នៃក្បាច់គុនបុរាណខ្មែរដែលមានឆ្លាក់នៅលើប្រាសាទអញ្ចាំងប្រាសាទអង្គរតំបន់អង្គរនឹងមានច្រើនកន្លែងខ្ញុំមិនអាចរៀបរាប់បានដោយសារទៅដល់នោះយើងមានខាងអាជ្ញាធរអប្សរាលោកនឹងបញ្ជូននៅបុរាណវិទូមកចកលបង្ហាញថានេះនៅទីជាងប្រាសាទនេះវាមានអីនៅនេះវាមានអីពាក់ព័ន្ធក្បាច់គុណរបស់យើងនឹងបាទអញ្ចឹងសូមបកមកតកតងជាមួយនឹងលុនបញ្ញាវិញចំពោះដំណើរទស្សនកិច្ចនេះតើសម្រាប់បញ្ញាមានចំណាប់អារម្មណ៍យ៉ាងណាដែរដោយសារការមកប្រាសាទអង្គរវត្តឬក៏ប្រាសាទនានានៅក្នុងតំបន់អង្គរយើងពេលនេះយើងមកលក្ខណៈជាការទស្សនាទស្សនកិច្ចគុណខ្មែរហើយនឹងស្វែងយល់បន្ថែមពីក្បាច់គុណខ្មែរអញ្ចឹងសម្រាប់បញ្ញាមានចំណាប់អារម្មណ៍យ៉ាងណាដែរសម្រាប់ខ្ញុំគឺអរគុណបងនឹងរីករាយបងដែលមានឱកាសបានមកសិក្សាស្វែងយល់បន្ថែមពីប្រវត្តិនៅដើមឬគល់ឬក៏តាមចម្លាក់ប្រាង្គប្រាសាទផ្សេងនានាអំពីប្រវត្តិនៃក្បាច់គុនបុរាណខ្មែរយើងពួកខ្ញុំស្វែងស្បតាជាកលាករបដាល់គុនខ្មែរមរុខមែនក៏ប៉ុន្តែខ្ញុំអត់សូវថាប្រវត្តិដើមចុងនៃក្បាច់គុនបុរាណខ្មែរយើងមានអត់តន់ទាំងអស់ទេតែនេះវាជាឱកាសល្អមួយសម្រាប់ខ្ញុំដើម្បីសិក្សាស្វែងយល់បន្ថែមពីប្រវត្តិឬគល់គុនខ្មែរចាប់ដើមពីពេលណាហើយមានប្រវត្តិមិនខ្លះចឹងអញ្ចឹងសម្រាប់បញ្ញាយល់ថាបានន័យថាកម្មវិធីដែលរៀបចំដោយអគ្គនាយកដ្ឋានកីឡាបានន័យថាទស្សនកិច្ចគុនខ្មែរយើងនេះបើថាកម្មវិធីនេះតើមានអត្ថប្រយោជន៍យ៉ាងម៉េចខ្លះសម្រាប់កីឡាករយើងជាពិសេសការបណ្ដុះនៅគំនិតជាពិសេសការបណ្ដុះនៅគំនិតគ្រប់គ្រងឬក៏ការផ្សព្វផ្សាយគុនខ្មែរយើងសម្រាប់ខ្ញុំគាត់ថាវាជាអត្ថប្រយោជន៍របស់ខ្ញុំគឺខ្ញុំបានយល់ដឹងច្រើនពីប្រវត្តិឬក៏ដើមកុលវត្តក្បាច់គុនបុរាណខ្មែរយើងហើយក៏បានផ្សព្វផ្សាយទៅកាន់អ្នកគ្រប់គ្រងឬក៏ទៅកាន់បណ្ដាប្រទេសផ្សេងថាគុនខ្មែររបស់យើងគឺមានប្រវត្តិច្បាស់លាស់ដែលបានចាលើប្រាង្គប្រាសាទខ្មែររបស់យើងវាមិនមែនជាក្បាច់គុនដែលมันមានប្រវត្តិច្បាស់លាស់អញ្ចឹងមកបាទយើងមានប្រវត្តិច្បាស់លាស់នៅតាមប្រាង្គប្រាសាទរបស់យើងចាស់ស្ដាយមក
ចឹងយើងបកមកចំណាប់អារម្មណ៍តូចច័ន្ទបតីវិញបាទសម្រាប់បតីមានចំណាប់អារម្មណ៍យ៉ាងណាដែរបាទសម្រាប់នេះខ្ញុំគឺសប្បាយចិត្តហើយរំភើបបងពេលដែលមានថ្នាក់ដឹកនាំគាត់ក៏ហៅទៅធ្វើទស្សនកិច្ចនៅប្រាសាទបាទបាទតាក់ទងជាមួយនឹងការមកទស្សនាប្រាសាទអង្គរវត្តនេះសម្រាប់បតីគឺជាលើកទីប្រហែលដែរសម្រាប់ខ្ញុំលើកទី3បងទី3ទាំងហ្នឹងឯងបាទបាទលើកទី3ហើយតើវាមានភាពខុសប្លែកគ្នាយ៉ាងម៉េចដែរចំពោះការមកលើកទី3នេះបើធៀបជាមួយនឹងការមកលើកទី2ដំបូងសម្រាប់ភាពខុសប្លែកគ្នាគឺលើកទី1ទី2ខ្ញុំមកនេះក្នុងលក្ខណៈដើរលេងមើលទេសភាពធម្មតាបងតែលើកនេះយើងមកសិក្សាស្វែងយល់ពីប្រវត្តិសាស្ត្រដែលបានឆ្លាក់នៅលើផ្ទាំងប្រាសាទបងបាទបាទខ្ញុំសូមអរគុណច្រើនហើយយើងមកស្ដាប់ទស្សនៈរបស់ឆាចន្ទេងវិញតើចន្ទេងមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះកម្មវិធីនេះបាទច្រើនអារម្មណ៍ខ្ញុំសប្បាយចិត្តពេលណាជាកន្លែងយើងអីចឹងណាសក្កណត់យើងអីចឹងណាបានទៅចូលរួមទស្សនកិច្ចទៅមើលឲ្យស្គាល់ច្បាស់យ៉ាងចឹងនឹងទីណាបងដោយសារចន្ទេងគឺជាអ្នកនៅសៀមរាបស្រាប់តើការបានន័យថាការទស្សនាប្រាសាទហើយដែលដឹងថានៅតាមប្រាសាទយើងមានចម្លាក់ក្បាច់គុណខ្មែរយើងនៅលើនោះដឹងយូរហ្មងដឹងតាំងពីដឹងក្តីពី12 13ឆ្នាំដឹងក្តីនោះខ្លួនឯងទៅលេងអីអញ្ចឹងដើរមើលអញ្ចឹងមិនដឹងថាយើងដឹងថាមានចម្លាក់ក្បាច់គុណខ្មែរយើងនៅទាំងសាលាតាមបញ្ជាំងតាមប្រាសាទអីអញ្ចឹងដឹងតែយើងអត់ទៅស្វែងយល់ពីវាច្បាស់ជាងនឹងទៀតអីអញ្ចឹងបាទបាទដោយសារការទស្សនាប្រាសាទបានន័យថាប្រាសាទនានានៅក្នុងតំបន់អង្គរយើងនេះក៏មានការចូលរួមជាមួយពីអ្នកបរាណវិទូដែរដែលគាត់អាចប្រាប់ពីប្រវត្តិផ្សេងផ្សេងនៃក្បាច់គុណឬក៏រូបចម្លាក់នៅតាមប្រាសាទអញ្ចឹងសម្រាប់ចន្ទេងយល់ថាវាបានន័យថាមានអត្ថប្រយោជន៍អ្វីខ្លះដែរអត្ថប្រយោជន៍យើងបានស្គាល់ច្បាស់ហើយយល់ដឹងពីក្បាច់គុណខ្មែរយើងកាន់តែច្បាស់បាទអញ្ចឹងសូមអរគុណច្រើនបាទអរគុណអរគុណចឹងទស្សនិកជនជាពិសេសអ្នកគាំទ្រវិស័យកីឡាគុនខ្មែរទាំងអស់ទៀតយើងជួបគ្នានៅក្នុងទឹកដីខេត្តសៀមរាបក្នុងដំណើរទស្សនកិច្ចគុនខ្មែរខេត្តសៀមរាបមានប្រសិទ្ធភាពជួយជំរុញឲ្យកុមារញ៉ាំបាយបានអាប់ពីទីនវីតាមីន A ជួយឲ្យកុមារឡើងទម្ងន់លូតកម្ពស់និងមានសុខភាពល្អស័ក្តិសមបំផុតសម្រាប់អ្នកមានជំងឺមិនឃ្លានអាហារឬមិនចង់បរិភោគអាហារកុមារលូតលាស់យឺតឬកុមារចុះស្គម